នៅថ្ងៃប្រហប់ពិសិទ្ធសម្ដេចប៉ាហ្វ្រង់ស៊ីស្កូបានយាងសាកសើសុគតពិរតជនវ័យក្មេងនៅមណ្ឌលកាយប្រែមួយកន្លែងនៅក្នុងទីក្រុងរ៉ូមនេះបយងតាមសេចក្តីរាយការណ៍របស់ Vatican News ប្រពភដដាលបានឲ្យដឹងថានៅក្នុងឱកាសយាងទៅកាន់មណ្ឌលកាយប្រែដែលមានឈ្មោះថា Casa del Mamo ទ្រង់បានយាង លិខិតជើងដល់ពួកគេចំនួន12រូបនៅក្នុងអំឡុងពេលកម្មវិធីថ្វាយអភិបូជានៅទីនោះប្រភពដែលបានបញ្ជាក់ទៀតថានៅទីនោះគឺជាគន្លែងដែលត្រង់បានជាងទៅការពី10ឆ្នាំមុនពោលគឺនៅក្នុងឆ្នាំ2013នៅក្រៅពេលដែលត្រង់បានត្រូវជ្រើសតាំងជាសម្ដេចប៉ាបបន្តពីសម្ដេចប៉ាបបេណេឌិកទី16ដែលត្រង់ប្រកាសចូលនិវត្តន៍ ប្រពុទ្ធដដាលបានឲ្យដឹងបញ្ថែមថាពីឫទ្ធជនទាំង12រូបនោះត្រូវបានគេដឹងថាមានសេចក្តីខកខានគ្នាហើយវិធីនេះត្រូវបានរៀបចំឡើងដើម្បីបញ្បង្ហាញពីការយកចិត្តទុកដាក់និងផ្តល់ភាពកក់ក្តៅដល់ពួកគេជាពិសេសធ្វើឲ្យពួកគេយល់ថាជីវិតមានតម្លៃមានសាមគ្គីភាពមានធត្រាភាពនៅក្នុងសង្គមហើយក៏ជាឱកាសដែលនឹងជួយលើកទឹកចិត្តឲ្យពួកគេត្រឡប់ នៅក្នុងមីគានៃភៀបត្រឹមត្រូវវិញលោករ៉ាហ្វាអែលគ្រីម៉ាឌីជាបូចីចាមួយរូបបានថ្លែងថានេះគឺជាកាយវិការដ៏កក់ក្ដៅរបស់សម្ដេចបាបដើម្បីបង្ហាញប្រាប់ពួកភិរុទ្ធជនទាំងអស់ថាពួកគេមិនដែលត្រូវបានគេបំភ្លេចចោលនោះឡើយពួកគេនៅតែជាផ្នែកមួយនៅក្នុងសង្គម